ăn đồ khấu chín dây cá, cam cà, khấu chín dây cá, khấu bảy một cái, khấu bảy, còn thứ ba là sa còn lìn sùn, cái này lìn sùn nước sa cá, vậy là phải làm tên sùn, sao không xây ra tên được rồi nào? Ngày nay từ nhóm đôi chân nặng nặng học phía miền, nặng nặng học phía miền của khấu nặng khấu, hay là côn sơn. ពូនណាន់ទូសវត្ត80នោះគឺបានជើញមកដើម្បីសុខទុក្ខគ្រូដែលបានមកប្រាក់ជាបាននៅពេលកាលអាម៉ែនេះហើយក្នុងហ្នឹងបន្ទាប់ពីទទួលដំណឹងបានព្រៀងគឺយើងបានសបផ្សាយតាមក្រុមយើងចងក្រងសិស្សបាក់ទូចំនួនទូសវត្ត80ហ្នឹងជាជាក់ស្ដែងគឺរហូតដល់ពេលនេះគឺដោយសាររយៈពេលយើងខ្លីយើងបានតែ85អ្នកទេក្នុង85អ្នកហ្នឹងមានលោកនាយកសាលាបាក់ទូកម្នាក់នេះលោកនាយកតំតាហ្នឹងគឺលោកបានចូល100,000បាទហើយដល់ឡាយសិស្សប្រមូលគ្នាគឺបាន4,500ដុល្លារហើយហ្នឹងមានទឹកក្រូចមានទឹកស្តែកទឹកផ្លែឈើហើយផ្លែឈើផ្លែឯងនៅក្នុងចុងជើងហ្នឹងមានផ្លែផ្កាហ្នឹងចឹងអង្គុយសិស្សទាំងអស់ក៏ដូចជាលោកគ្រូអ្នកគ្រូអត់មានអីក្រៅពីមកសួរសុខទុក្ខហើយមានចូលរួមចែករំលែកខ្ញុំមានតួនាទីតួនាទីខ្លួននោះដើម្បីជួយលោកគ្រូដើម្បីដោះស្រាយតាមដានជំនួយតទៅមុខទៀតហើយអង្គុយសិស្សមានអីគឺប្រម៉ែប្រម៉ូគ្នាមកមកហើយសម្រាប់ការដឹងគុណគ្រូអាយតំណងក៏មែនដល់តាមនេះតែអញ្ចឹងខ្ញុំអ្នកសាស្ត្រាចារ្យខ្ញុំបាននេះខំមិនរួមការងារជួយក្នុងខ្ញុំខ្ញុំចូលទៅមកសាស្ត្រាចារ្យជាក់ស្ដែងអានេះវិធីឈ្មោះនេះ85នាក់ហើយនឹងថវិកាសូមបកគោជូនហើយកូនសិស្សអត់មានការដៃពីលោកជូពហើយលោកគ្រូបានឆាប់ជាសាស្ត្រាចារ្យបានចេញទៅផ្ទះវិញបានបបាក់មកឯងគាត់មកយកតែឆ្នាំហើយគេមកផ្ទះហើយបានជាសះស្បើយនៅផ្ទះនេះចាប់ចេញពីពេលដល់ទៅបាទមកចូលហើយទីប៉ខាងទីប៉ហើយជាក់ស្ដែងហ្នឹងសៃនេះគាត់សៃមកដូចដែរក៏សិស្សអត់ទៅចាក់ជួយឆ្នាំដែរហើយតែងតែសហការមួយខ្ញុំសហការសហការមកខ្ញុំសុំគាត់សុំគាត់សុំឲ្យលោកយល់ពាក្យកដាឲ្យមកឲ្យជួយជាបាអត់គិតថ្លៃប៉ុន្តែលោកគ្រូសំណាងដោយសារតែបាននៅក្នុងនេះគេហៅអីបបបបសសគឺការជាបាគឺពេទ្យអត់បានគិតថវិកាទេនេះជាគោលការណ៍បងថាវិបាលហើយដឹកនាំដោយសម្ដេចតេជោនោះលោកបានចាប់ផ្ដល់អតិភិបឲ្យអតីតយ៉ាងចូលទៅរាជការពតមួយក៏មានបញ្ហានេះគឺបានសម្ពួរហើយរហូតដល់កម្មករចាក់ទៀតហើយនឹងកម្មករផ្សេងផ្សេងទៀតកំពុងដល់ប្រឡងតទៀតដល់ចឹងហើយខ្ញុំថាអានឹងការយកដាក់បរដ្ឋាភិបាលដឹកនាំដោយសម្ដេចតេជោហើយហ្នឹងហ៎ហើយទី6ហ្នឹងលោកបានបដញ្ញាមិនព្រឹងព្រែងបម្រើរាជឲ្យស្វែងបាទយ៉ាងខ្ញុំដែលជាអ្នករាជការមួយដែរហើយក៏ដូចជាមិត្តភក្តិក្នុងជំនាន់ទាំងអស់ជំទូអ្នកគ្រូនោះត្រូវតែផឹងទាំងអស់គ្នាដែរដើម្បីវាស្របតាមការប្រកាសរបស់ប្រមុខរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចតេជោហ្នឹងហើយបាទគឺអត់មានអីទេគ្រូកូនសិស្សមានតែប៉ុណ្្នឹងហើយធ្វើម៉េចប៉ុន្តែ
កូនសិស្សទាំងអស់នេះគឺចូលតែកឡងធေါ်ទេចូលមានគុណធေါ်ទេយើងឃើញសកម្មភាពរយៈស្ដែងរាល់មកហើយមានអីខ្វះខាតអីយើងអាចស្រែកដោគ្នាជួយគ្នាបានធៀបធៀបហើយយើងឃើញថារហូតមកដល់ពេលនេះតាមយើងគិតមិនខុសទេដូចជាបានຕົង 100,000 ហើយអូបាទបាទ 100,000 100,000 បន្តិចហើយបាទហើយយើងជួយគ្នាទៅធ្វើកឡងមកក្នុងកឡងមកជាមួយឆ្នាំនេះបើយើងគិតទៅឆ្នាំជាហើយអញ្ចឹងយើងនៅបន្តទៀតកម្មវិធីរបស់យើងនៅបន្តទៀតពីបបាតាឡាមកអរគុណចំពោះបងប្អូនចំពោះមិត្តភ័ក្តិអត់សើដំសំណៃដំសំណៃជើងណាស់ជើងញ៉មបាន3សើដំសំណៃតាមមកស៊ូសពសពគូហើយមានតែងំទាំងបរបោលុយកាក់មកផងចឹងអឺសូមអរគុណហើយអ៊ំសូមគឺមិនអត់បានមានសុខភាពល្អកំឡុងមមូនរូបស៊ីមានបានគ្រប់គ្រប់គ្នាតើណាវិញមកចឹងដូចជាមានប៉ុណ្ណឹងហ្នឹងយើងចឹងអរគុណហ្នឹងអូបាទគូឆាប់ជាឆាប់ចេញសាប់តូមកមើលគ្រូឈឺនៅខាងលើនោះមកឲ្យគ្រូបាយចឹងអត់មានអីទេគឺនេះគឺនេះពួកខ្ញុំហ្នឹងគឺបានចូលរួមគ្នាបាន350ដុល្លារអូ370បានបងនិយាយបងដោះស្រាយអាការៈជាបាយបាទបាទគាត់ណាបាទអញ្ជើញណាមកចាក់បងណាបងនិយាយទៅខ្ញុំជិះបងស្អើយអត់មានបងស្វាងាទៅបាទបងឆ្ងាយទៀតបងកូនបានតែមួយមួយអាមានសកលគាត់មានកូនមានតែបាក់ចាក់មិនបានសាក់ក្រោមតែក្រោមបាទបងនេះក៏បានដែរចឹងបាទថតពីដាក់អត់ឃើញឈ្មោះហើយឃើញបងគាត់ទៀតគេឡាតាមនេះទៀតអត់បោះទៀតគេឡាបងនេះតោះបោះតាំងលើទៀតហ្នឹងបាយបាត់ទៅសោះទៅដំបូងទៅមកគេអត់ហ្នឹងអើបាទអ្ហ៎